សេនការបរិឆេទជាក់លាក់បានដំណើរការអាកាសជនដ្ឋានអន្តរជាតិសៀមរាបអង្គរហើយតាមសេចក្តីជូនដំណឹងរបស់រដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលបានដូចថាអាកាសជនដ្ឋានអន្តរជាតិសៀមរាបអង្គរគ្រោងនឹងបើកឲ្យដំណើរការសាឡ្បងនៅចុងឆ្នាំ2023នេះហើយ រាជលីខាទីការដ្ឋានអាកាសចរស៊ីវិលសូមជម្រាបជូនលោកលោកស្រីជាប្រតិបត្តិករប្រកបអាជីវកម្មដឹកជញ្ជូនតាមផ្លូវអាកាសជាតិអន្តរជាតិនិងសាធារណជនទាំងអស់ដោយក្តីគោរពមួយអាកាសយានដ្ឋានអន្តរជាតិថ្មីដែលមានទីតាំងស្ថិតនៅភូមិក្រៀលប៉ោងខុំប៉ើពេលនិងភូមិប្រវៀលខុំតាយកស្រុកសូនីគុំខេត្តសៀមរាបត្រូវបានរៀបរដ្ឋាភិបាលកម្ពុជាសម្រេចដាក់ឈ្មោះជាផ្លូវការអាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរសៀមរាបអង្គរ International Airport និងគ្រោងដែលឲ្យដំណើរការចាប់ពីថ្ងៃទី15 មួយខែតុលាឆ្នាំ2023តទៅពីអាការស៊ីនដ្ឋានអន្តរជាតិសៀមរាបកន្លែងនេះបានទទួលលេខកូដជាផ្លូវការពីសមាគមដឹកជញ្ជូនតាមផ្លូវអាកាសអន្តរជាតិ IATA code ដែលមាន3តួអក្សរឡាតាំង SAI <laughs> នឹងពីអង្គការអាកាសចរណ៍ស៊ីវិលអន្តរជាតិ ICAO code ដែលមាន4តួអក្សរឡតាំង VDSA 3ក្រុមជើងហោះហើរជីវកម្មដឹកជញ្ជូនអ្នកដំណើរនឹងដំណើរតាមផ្លូវអាកាសដែលកំពុងប្រតិបត្តិការហោះហើរនៅអាកាសយានដ្ឋានអន្តរជាតិសៀមរាបបច្ចុប្បន្ននឹងធ្វើការរៀបចំផ្ទេរទាំងស្រុងនឹងតែមួយលើកគត់ទៅអាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរចាប់ពីម៉ោង00:00នឹង00:00នាទីម៉ោងនៅកម្ពុជានៅថ្ងៃទី16ខែតុលាឆ្នាំ2023 4ដោយ লাই កអាកាស៊ីនដ្ឋានអន្តរជាតិសៀមរាបអង្គនឹងរៀបចំជើងហាហាសាលបងមួយចំនួនតាមការចាំបាញ់ដែលมันមានលក្ខណៈពាណិជ្ជកម្មនិងมันរកប្រចាំនិចនៅចន្លោះថ្ងៃទី5ដល់ថ្ងៃទី15ខែតុលាឆ្នាំ2023អន្តរបានអ៊ីដែដកស្រង់ចេញពីសាព័ត៌មានសบาย